ហ្នឹងហើយអ្នកគ្នាវគ្គហ្នឹងដែរគឺខ្ញុំមកលេងជាមួយនឹង Commander Alice ម្ដងអ្នកគ្នាពួកអីខ្ញុំមិនស្អីជាចូលចិត្តលេង Commander ដដែលដដែលប្រហែលទេអ្នកគ្នាអញ្ចឹងបានខ្ញុំចេះឆ្លាស់ម្ដងលេង Commander នេះម្ដងលេង Commander នោះអញ្ចឹងណាប៉ុន្តែគាត់ថា Commander ដែលខ្ញុំលេងមានតែប្រមាណមានតែ3 4 5ហ្នឹងទេអត់មានលើសហ្នឹងទេព្រោះអីអាផ្សេងផ្សេងខ្ញុំវាអត់ទាន់ចេះ Do លេង cry អ្នកគ្នា louder next ជាក់ time. ស្ដែងដូច Commander Almond អីហ្នឹងអត់ខ្ញុំអត់ចេះលេងទេអ្នកគ្នាឃើញគេគេល្បីអា Commander Almond ហ្នឹងអ្នកគ្នាវាឆាប់បាន3 star អញ្ចឹងណាតែជាក់ស្ដែងខ្ញុំអត់ទាន់ចេះលេងទេអ្នកគ្នាមិនមែនថាអត់ដឹងរបៀបលេងទេដឹងរបៀបលេងតែគ្រាន់ថាយើងលេងវាអត់ត្រូវដៃទេដល់ពេលអញ្ចឹងយើងពិបាកដែរអ្នកគ្នាពិបាកពិបាកលេងបើដូច Commander Almond ហ្នឹងសេរីចាស់ខ្ញុំអាចលេងបានព្រោះអីអាសេរីចាស់ហ្នឹងវាអាចយកបានអឺអា Mirror Clone Hero ហ្នឹងបានច្រើនអ្នកគ្នាបានរហូតដល់3 star ណាអានេះលេងបានដល់បានតែ3 clone ដូចជា3 clone ហើយនឹងអាកន្លែងអឺដេញថ្លៃនោះបានមកមកមក Mirror Clone ហ្នឹងមួយទៀតបានប្រហែលជា4 clone ហ្នឹងអ្នកគ្នាតែទៅចឹងវាបន្តិចយើងពិបាកលេងបាទសេរីចាស់វាអែមអ្នកគ្នាយើងអាចទិញលក់ទិញលក់បានអា clone ហ្នឹងច្រើនណាស់ណាបានអា Do Mirror cry ហ្នឹងច្រើន louder អ្នកគ្នា next អាច time. រហូតដល់ទៅដាក់ hero មួយហ្នឹង3 star បានណាដូចថាយើងបាន hero ស្អីមួយ5 goal មួយចឹងយើងដាក់អា clone ហ្នឹងបានរហូតដល់តែ3 star អ្នកគ្នាអត់ចាំបាច់លក់ទិញលក់ទិញទេអញ្ចឹងអាសេរីចាស់ហ្នឹងវាខ្ញុំលេងបានដល់ពេលអាចេញអាអាមុនហ្នឹងមកថ្មីមកខ្ញុំចោលបដ ாய் លេងអត់កើតបដ ாய் អ្នកគ្នាពិបាកលេងហ្មងរៀនលេងមិនក៏លេងអត់ចេះដូចគេអ្នកគ្នានិយាយទៅឲ្យតែលេងដឹងតែស្បៃហ្មងឲ្យតែលេង Commander អាមុនហ្នឹងដល់ចឹងខ្ញុំខ្ជិលលេងហ្មងឲ្យតែ Commander ណាខ្ញុំលេងកើតខ្ញុំខ្ជិលលេងទៅខ្ញុំលេងតែអា Commander ណាដែលខ្ញុំលេងកើត4 5 hero ហ្នឹងទៅអ្នកគ្នាហើយដូចវគ្គនេះចឹងអ្នកគ្នាសំណាងហ្នឹងណាចេះចេញ hero មកយើងទិញបិទគេតាន់ណាកុំអីដល់ស្បៃរបស់គេអ្នកគ្នាដូច Commander D Rod នោះបាទដាំងគេចិត្ត3 star ហើយ Commander Leia នោះគេមានទាំងអា Ben 10នេះផងហើយមានទាំង Alpha ផងវានិយាយទៅអឺ Commander Leia នោះកុំឲ្យយើងទិញបិទ Ben 10ហើយនឹងអា Alpha នឹងតាន់នឹងកុំអីត្រូវស្បៃរបស់យប៉ែហ្នឹងបាត់ហើយអ្នកគ្នាដឹងថាដឹងតែទៅឥណ្ឌាហ្មងមើលអាគាត់ Alpha គេ3 2 star ហ្នឹង2 hero ហើយ Ben 10គេគូអា Ben គេហ្នឹងគូ2 star ហ្នឹង2 hero ដែរអ្នកគ្នាហើយហ្នឹងបើសិនជាយើងគុំទិញបិទគេតាន់ហ្នឹងដឹងអាស្បៃរបស់គេអ្នកគ្នាអើយវាសំណាងของថាយើងចេញ refresh ទៅ Do វា cry ចេញ louder next hero នឹង time. ឲ្យដែរហ្នឹងបើសិនជាវាអត់ចេញ hero នឹងឲ្យដឹងអាស្បៃហ្មងអ្នកគ្នាតានីមកស្បៃរបស់ Commander Leia ហ្នឹងហ្មងដល់កហ្មងអ្នកគ្នាសំណាងល្អដែរចេះយើងទិញបានអីចឹងណាឲ្យមើលនេះអា Ben 10នោះពីរផ្កាយពីរ hero Alpha ពីរផ្កាយពីរ hero ដែរអើយដល់កហ្មងអ្នកគ្នាសំណាងល្អចេះយើងទិញបិទតាន់កុំអីដល់ស្បៃហ្មងអ្នកគ្នាហើយមើលមើលឈាមម្នាក់ម្នាក់នៅសមកមករោននេះនឹងងាប់ព្រោះតែចាញ់នឹងងាប់ហើយអ្នកគ្នាហើយវគ្គនេះសំណាងដែរប៉ះ clone គេប៉ះ clone D rod ចឹងយើងអាចទប់ជាប់អ្នកគ្នាហើយទៅឲ្យ D rod ខ្លួនស៊ីននោះប៉ះជាមួយ Leia ខ្លួនស៊ីននោះដែរនៅយើងប៉ះ clone គេបានហើយយើងសោះឈាមតិចជាងគេចឹង Win first. អើយហើយ Do មករោន cry នេះ louder next អាយើង time. ឈ្នះគេមករោនទៀតចឹងហើយអូយប៉ែ Leia នោះសំលេះប៉ែ D rod នោះចោលបាត់អញ្ចឹងបាតដាំងហ្នឹងយើងអឺមិនបាច់ទុកទៀតទេលក់ចោលបណ្ដោយទេ refresh រើមើលអូបានអាមុន3 star អមបានលៀមត់3 star បណ្ដោយអូអែមបាត់ហើយកន្លែងវាយ Do cry ឡត louder ហ្នឹងយើងកាត់ next ចោលអ្នក time. គ្នាគ្មានអីសំខាន់ទេដឹងតែយើងវាយឈ្នះហើយយើងយក item តែប៉ុណ្្នឹងឯងអ្នកគ្នាហើយកាត់មកដល់ round នេះអ្នកគ្នា round ចុងក្រោយហើយអញ្ចឹងអីអឺបើសិនជាយើងឈ្នះគឺយើងឯងតែបើសិនជាគេគេឈ្នះវិញគឺគេឯងនិយាយទៅមក round ហ្នឹង round ចុងក្រោយអ្នកគ្នាមិនដឹងយើងលំមិនលំម៉ាអ្នកគ្នាហើយកន្លែងនេះយើងអឺជួយ refresh មើលទៅគេលើបានយីប៉ែអឺវិចនានោះអូបានអាម៉ុនលីម៉តនេះទៀតអូអាបានលីម៉ត4 star មកដឹងអែមមិនទេអ្នកគ្នាអើយតែវាមិនអាចទេបានលីម៉ត4 star មកដឹងអែមហ្មងអ្នកគ្នានៅខ្វះប្រហែលខ្វះ2 3អឺលីម៉តទៀតបាន4 star បាទអ្នកគ្នាតែយើងអស់លុយបាត់ហើយចឹងមានអ្វីតាមដំណើរអ្នកគ្នាអាមិនអាម៉ាទេនេះអូយដល់មិនអាម៉ាទេអូមកលីម៉តយើងអែមដែរអ្នកគ្នាលីម៉តយើងចិត្ត4 star នេះ Do cry louder ហើយ Next strategy time. Full ទាំងអស់ទៀតអូអែមស្រែមកអ្នកគ្នា My អើយលេខ1ទៀតហើយ kiss. Immortality ដល់កហ្មង or ចេះទិញ death. បិទគេតាន់ណាកុំអីដល់ស្បៃរបស់គេទៀតហើយ។